จำรีมรามาสรกมาจบแป๊บเดียวนี่ไงหมอเอาสิคือหมดแล้วแดนเจอนี่เนี่ยโอ้โหคงปลาชิมเข้ามันจะคนคอมุ้ยนะเฮ้ยอะไรอะไรมึงกระงเอ้ยทําไมนี่ชกุดจ้ะมึงมีซองคางจิ้งโกมในฉกาញ៉ាំមកលេងមកចេះ flex សួរគាត់នេះនឹងតថ្មិញគាត់មិនតថ្មិញអស់ម៉ែតថ្មិញធម្មតាហើយវាវែងនឹងតិចមិញវាខ្លីខ្លីមាត់ខ្ញុំវាចុះក្រៅមកមាត់វាអត់ឡើងលើគេចង់បានមាត់ស្ទីកទីនេះយកដល់ឯណាមកក្រាស់មែនតែខ្ញុំចង់បានមាត់ស្ទីកហ្នឹងដេញមាត់រេធីវ៉នហ្នឹងស្អាតមាត់វាមាត់មាត់នោះរបៀបដូចផ្លែក្រូចបន្តិចដូចប្រេងបន្តិចមាត់ធ្លាក់បន្តិចហ្នឹងស្អាតអីណាទេស្អាតធម្មតាណាខ្ញុំប្រកបស្អាតច្រើនណាស្រីស្រីក៏មានដែរតែក៏វាមិនសូវស្អាតហ៎ឲ្យអូមកផឹកមិញមែនទេព្រឹកមិញយ៉ាងម៉េចក៏មិនសើមអីខ្ញុំមកមើលខ្ញុំធ្វើអីមើលអូយនៅបតុកខ្ញុំមកតែមានសង្សាឲ្យកូននោះស្អាតមានសង្សាឲ្យកូននឹងខ្មៅបន្តិចសង្សារៀនចូលគ្នាហ្នឹងមានឈាមមួយដុំអត់រៀបការខុសប្រពៃណីបងក្រាស់ហ្នឹងអញ្ចឹងមិនតើរំលងតែឲ្យមានផងនិយាយបងក្រាស់ឯងកុំឲ្យមានឈាមមួយដុំមិនមែនដុំឈាមមិនមែនឈាមតោះតាក់បាក់ពីតាឈាមមានឈាមមួយដុំបងប្រុសហើយបងប្រុសហើយ